ជួសជុលផ្លូវក្នុងក្រុងឲ្យប្រសើរឡើងដើម្បីសុខភាពនិងផលប្រយោជន៍សាធារណៈព័ត៌មានពីស្ដេចលោកនំមីនិចជំរាបជូន ក្នុងការជំរុញការកសាងជួសជុលនៅហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាលើកកម្ពស់សុខភាពអនាម័យបរិស្ថានក្នុងក្រុងកំពតសម្រាប់ជាការតេទៀងអារម្មណ៍ភ្ញៀវជាតិអន្តរជាតិនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋឲ្យបានកាន់តែប្រសើរឡើងថែមទៀតនោះនេះដើមឆ្នាំ2013នេះសាលាខេត្តកំពតកំពុងជំរុញអនុវត្តសកម្មភាពជួសជុលផ្លូវក្រៅកៅស៊ូនៅក្នុងក្រុងកំពតជាច្រើនខ្សែតាមការឲ្យដឹងពីមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តនេះប
ប្រភេទផ្លូវចក្រកៅស៊ូប្រភេទ AC Betimener 5 ខ្សែប្រវែង 7200 ម៉ែត្រដែលជាគម្រោងថវិកានិងអនុវត្តធ្វើដោយក្រុមហ៊ុនវិនិយោគវិញហួរក្រោមការសហការត្រួតពិនិត្យបច្ចេកទេសដោយមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពតក្នុងពេលចុះត្រួតពិនិត្យស្វែងយល់សកម្មភាពជាមួយកម្មកមន្ត្រីជំនាញបច្ចេកទេសឯកឧត្តមខុយគុនហួរអភិបាលខេត្តកំពតបានបញ្ជាក់ថាការជួសជុលផ្លូវនេះគឺត្រូវធ្វើយ៉ាងណាអនុវត្តឲ្យបានល្អ តាមបទស្ថានបច្ចេកទេសដើម្បីធានាបានគុណភាពប្រើប្រាស់យូរអង្វែងឯកឧត្តមឲ្យដឹងទៀតថាមន្ត្រីជំនាញពាក់ព័ន្ធនិងសិក្សាលើទីតាំងឬទីធ្លាសាធារណៈនានាក៏ដោយផ្លូវក្នុងក្រុងកំពតផ្សេងទៀតព្រោះនៅក្នុងទិសដៅទៅមុខជាបន្តបន្ទាប់សាលាខេត្តកំពតនឹងមានគម្រោងអភិវឌ្ឍកែលម្អជួសជុលឲ្យមានសោភ័ណភាពនិងអនាម័យបរិស្ថានក្នុងក្រុងសម្ដៅធ្វើយ៉ាងណាបង្កលក្ខណៈឲ្យបានកាន់តែប្រសើរឡើងថែមទៀត សម្រាប់បម្រើប្រយោជន៍សាធារណៈក៏ដូចជាប្រជាពលរដ្ឋទូទៅនិងភ្ញៀវទេសចរជាតិអន្តរជាតិដែលបានរស់នៅនិងមកកំសាន្តនៅខេត្តកំពតអំណរការកបាក្រហមកម្ពុជាត្រូវបានផ្ដល់ជូនមណ្ឌលសុខភាពប្រម៉ោយនិងយុវជនស្ម័គ្រចិត្តបួនក្រុមនៅស្រុកឌីវែងព័ត៌មាននេះជំរាបជូនដោយលោកស្រីពូនពូលី អំណាចរបស់លោកជំទាវកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតាមរយៈសាខាកាកបាទក្រហមខេត្តពោធិ៍សាត់ ត្រូវបានអាយុដំស៊ុនរិនឌីប្រធានគណៈកម្មាធិការកាកបាទក្រហមខេត្តនិងសហការីនាំយកទៅផ្ដល់ជូនមណ្ឌលសុខភាពនិងយុវជនស្ម័គ្រចិត្តសម្ដេចតេជោ4ក្រុមនៅស្រុកវិលវែងអំណោយសម្រាប់មណ្ឌលសុខភាពប្រម៉ោយមានអង្គ150គីឡូក្រាមបំពង់ទឹកក្តៅ5កំសៀវ5កន្ទេល5មុង4ភួយ5ក្រមា5សរង5សាប៊ូម៉ាស្សា30កញ្ចប់សាប៊ូកក់សក់450កញ្ចប់ថវិកា3000រៀល ស្ត្រីមានផ្ទៃពោះ22នាក់ក្នុងម្នាក់ម្នាក់សរុប1នឹងថវិកា10000រៀលនិងស្ត្រីនៅក្នុងមណ្ឌលសុខភាព2នាក់ទៀតម្នាក់ម្នាក់ទទួលបានសរុប1ក្រមា1មុង1ភួយ1និងថវិកា10000រៀលមន្ត្រីបច្ចេកទេសនិងក្រុមយុវជនស្ម័គ្រចិត្តសម្ដេចតេជោ4ក្រុមក្នុង1ក្រុម1ក្រុមទឹកសុទ្ធ10កេះមី10កេះត្រីខ១កេះបន្លែ2ការុងសាប៊ូកក់សក់450កញ្ចប់តូចនិងថវិកា60000រៀលលោកឆេឈីវ អភិបាលស្រុកវិលវែងក៏បានឧបត្ថម្ភបន្ថែមទឹកសុទ្ធ20កេះនិងសម្ភារៈផ្ទះបាយមួយចំនួនទៀតដែលឡែកក្រុមប្រចាំនៅឃុំអូសោមទទួលបានទូរទស្សន៍មួយគ្រឿងទៀតឯកឧត្តមស៊ុនរិនឌីមានប្រសាសន៍ថាលោកជំទាវកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាអិស្សរជនឆ្នាំថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានផ្ដោតការយកចិត្តទុកដាក់សំខាន់ចំពោះស្ត្រីមានផ្ទៃពោះនិងឆ្លងទន្លេដ
កម្មវិធីថែទាំសុខភាពបឋមឆ្លើយតបទៅនឹងការផ្ដល់សេវាសុខភាពពេលមានគ្រោះអាសន្នការត្រួតពិនិត្យមើលជំងឺឆ្លងពិសេសជំងឺគ្រុនឈាមជំងឺគ្រុនចាញ់និងជំងឺអេដសាខាកម្មការក្រហមកម្ពុជាខេត្តពោធិ៍សាត់ដែលមានអង្គការរាជការជាដៃគូបានអនុវត្តរួចហើយនៅមណ្ឌលសុខភាពតាឡូស្រុកបាកានដោយបានផ្ដល់សម្ភារៈសម្រាប់ស្ត្រីឆ្លងទន្លេនិងការស្នាក់នៅមិនឲ្យស្ត្រីឆ្លងទន្លេឈ្មោះបូរាណទៀតឡើយ ជួបជាមួយយុវជនស្ម័គ្រចិត្តនៅមន្ត្រីបច្ចេកទេសអាយដាមស៊ុនរិនឌីបានលើកឡើងថានេះជាជំហានទី2នៃយុទ្ធនាការវង្វេងដីធ្លីនិងផ្ដល់បានកម្មសិទ្ធិជូនប្រជាពលរដ្ឋតាមបទបញ្ជាលេខ01បបររបស់រដ្ឋាភិបាលកម្ពុជាការចុះវង្វេងនេះផ្ដល់សំខាន់ចំពោះដីកំពុងអាស្រ័យផលជាក់ស្ដែងអាយដាមក៏បានក្រានរំលឹកដល់យុវជននិងមន្ត្រីបច្ចេកទេសនៅពេលចុះបំពេញបេសកកម្មត្រូវមានការប្រុងប្រយ័ត្នព្រោះនៅតំបន់នេះមានក្រុមមីននិងក្
ចប់សនិបាតបូកសរុបការងារឆ្នាំសិក្សា 2011 2012និងលើកទីដៅឆ្នាំសិក្សា 2012 2013លោកនួនមនីតជម្រាបជូនព័ត៌មានពិស្ដារក្នុងសនិបាតអប់រំរបស់ខេត្តព្រៃវែងលោកហឹមសុផលប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តនេះបញ្ជាក់ថា
ស្ថានភាពទូទៅវិស័យអប់រំយុវជននិងកីឡាខេត្តរបស់លោកមានបុគ្គលិកសរុប7,316នាក់មានសិស្សសរុប2,216,536នាក់ស្រី2,565នាក់ម្តីមាន106សិស្សប្រមួយកន្លែងសាលាបឋម565សាលាអនុវិទ្យាល័យ93សាលានិងវិទ្យាល័យ24សាលានិងវិទ្យាល័យឯកជន1សាលា អាយុដំហាសារ៉េតអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងមានប្រសាសន៍ថាតាមរយៈលទ្ធផលដែលមន្ទីរអប់រំយុវជននិងកីឡាខេត្តសម្រាប់បានបញ្ជាក់ឲ្យឃើញពីការទទួលខុសត្រូវការលះបង់ពេលវេលាលះបង់កម្លាំងកាយប្រាជ្ញាស្មារតីក្នុងការស្វែងរកឲ្យឃើញនៅការរីចម្រើននិងគន្លឹះធ្វើឲ្យរីចម្រើនដោយរកឃើញនៅបញ្ហាប្រឈមនានានិងមានវិធីសាស្ត្រដោះស្រាយដើម្បីលើកទីដៅផែនការអនុវត្តបន្តសម្រាប់ឆ្នាំសិក្សា2012-2013 នឹងរៀបចំពង្រឹងសម្រាប់ធ្វើយុទ្ធសាស្ត្រពីឆ្នាំ2014-2013ខាងមុខនេះអាយដាមក៏បានជំរុញការអនុវត្តឲ្យបន្តគោលនយោបាយរបស់រាជរដ្ឋាភិបាលបង្កើនកិច្ចសហការជាមួយដៃគូអភិវឌ្ឍនានាដែលធ្វើការលើវិស័យអប់រំលើកកម្ពស់ប្រសិទ្ធភាពនៃការអនុវត្តសកម្មភាពគ្រប់ផ្នែកលើការងារអប់រំយុវជននិងកីឡាបង្កើនការផ្តល់សេវាអប់រំដល់ប្រជាពលរដ្ឋគ្រប់រូបពិសេសកុមារនិងយុវជន ដោះស្រាយឲ្យបានទាន់ពេលវេលានៅរាល់បញ្ហាប្រឈមបាតុភិបអសកម្មដែលកើតមានឡើងក្នុងសាលារៀនពិសេសកែលម្អសាលារៀនឲ្យមានបរិស្ថានស្អាតមានអនាម័យល្អមានសួនច្បារមានរបងខ្លោងទ្វារជាសាលាកុមារមេត្រីកម្រិតអភិវឌ្ឍន៍ព័ត៌មាននៅខេត្តកំពតដែរនិយាយពីការប្រឡងវិញ្ញាបនបត្រពុទ្ធិកបឋមសិក្សាព័ត៌មានខ្លឹមសារលោកសនសហជំរាបជូន នៅពុទ្ធិកវិទ្យាល័យវត្តជុំគ្រៀសឃុំជុំគ្រៀសស្រុកទឹកឈូខេត្តកំពតបានបាត់សម័យប្រឡងវិញ្ញាបនបត្រពុទ្ធិកបឋមសិក្សាលោកអ្នកយុទ្ធោប្រធានមន្ត្រីធម្មការនិងសាសនាខេត្តកំពតបានឲ្យដឹងថាការប្រឡងវិញ្ញាបនបត្រពុទ្ធិកបឋមសិក្សានេះពេលនេះមានបេក្ខជនសមណៈសិស្សដែលបានដាក់ពាក្យប្រឡងចំនួន81អង្គអ្នកដោយមកពីស្រុកទឹកឈូចំនួន4វត្តស្រុកកំពង់ត្រាចមួយវត្តស្រុកកំពតពីរវត្តស្រុកអង្គរជ័យមួយវត្ត ស្រុកទឹកឈូមួយវត្តខេត្តកែបពីរវត្តនិងខេត្តប្រសែនុមួយវត្តទូរទស្សនិកជនជាទីគោរពព័ត៌មានសហគមន៍ជាតិរបស់ទូរទស្សន៍ជាតិកម្ពុជានេះពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសុកសុណាជាអ្នកជំរាបមេតិការព័ត៌មានសហគមន៍ជាតិសូមអរគុណនិងគោរពលា